បាទមកទៀតហើយមកទៀតហើយបងប្អូនណាឆាបន្ទងបលន្ទេះហ្នឹងហើយថ្ងៃនេះគឺបានបន្ទងស្រែស្រែនេះគឺស្រែចំមកបងប្អូនបានពីខាងល òi មានជ័យហ្នឹងហើយអញ្ចឹងឥឡូវយើងមកបុកគ្រឿងគឺមានអំបិលមានទេមានខ្ទឹមមានវិចេងលកក្រូចសាច់ហើយនឹងរំដេងអញ្ចឹងថ្ងៃនេះខ្ញុំមកប្រើរបៀបផ្លឹកក្រីហាន់បុកទេគឺយើងប្រើអំបិលគេហៅថាឆាអំបិលទេហ្នឹងហើយ យើងយើងបុកគ្រឿងដែលខ្ញុំបានផ្សំរួច꽌ហើយនេះគឺយើងធ្វើការបុកបុកចោះបុកឡានធ្វើម៉េចឲ្យគ្រឿងដែលយើងបានលីផ្សំមិនអញឲ្យវាម៉ត់អញ្ចឹងនៅពេលដែលវារល្អរួចរលអស់ហើយយើងចាប់ដើមមកដាក់កំដៅឆ្នាំងឲ្យចាក់ប្រេងឆាចូលអញ្ចឹងបងប្អូននឹងហើយចាក់ប្រេងឆាមួយមុំហើយបន្តមកទៀតយើងធ្វើការដាក់គ្រឿងដែលយើងបានបុករួចរលនឹងចូលទៅក្នុងឆ្នាំងនឹងហើយអញ្ចឹងវា យើងដាក់វាចូលក្នុងឆ្នាំទៅយើងចាប់ដើមគោចោះគោឡើងធ្វើឲ្យម៉េចឲ្យគ្រឿងជាមួយនឹងប្រេងឆានឹងវាចូលឆ្អិនសពគ្រឿងរបស់គ្នាអញ្ចឹងណាបាទនៅពេលដែលវាគ្រឿងវាឆ្ងុយហើយឡើងកាហ ோம் អញ្ចឹងហ្នឹងឲ្យយើងមើលទៅតំណោមន្តើបើនៅចិត្តខ្លឹងឲ្យឆ្ងុយបหาមកបងប្អូនអើយឲ្យទីតំណោនោះតំណោដល់កហ៎ អញ្ចឹងនៅពេលដែលគ្រឿងឆ្អិនរៀងឈ្ងុយខ្លាំងហើយយើងចាប់ដើមយកសាច់ទទងដែលយើងបានលាងសម្អាតកាត់ចង្កងចង្កងយកមកចាក់ចូលគោជាមួយនឹងគ្រឿងបាទជាមួយនឹងគ្រឿងដែលយើងបានលីងទៅហ្នឹងអញ្ចឹងធ្វើម៉េចគោចោះគោឡើងរំលាញឲ្យវាសាច់ហើយជាមួយនឹងគ្រឿងវាបានចូលជាមួយនឹងអឺមុខម្ហូបនេះបាទអញ្ចឹងយើងធ្វើម៉េចកំងោះ បាទរំលីងរមងាស់វាឲ្យវាស្ងួតបាទហើយកម្ដៅភ្លើងក៏យើងដាក់មកអេមដែរបងប្អូនជួយយើងប្រៃក្រានគេហ្នឹងហើយចឹងឥឡូវយើងចាប់ដើមងាកមើងមកនេះយើងដាក់ទឹកតិចតិចណាបងប្អូនដើម្បីឲ្យសាច់អឺន្ទងដែលយើងបានគោរំលីងហ្នឹងគឺអឺឲ្យវាវាចាន់ហ្នឹងហើយនេះគឺចាញ់ទឹកព្រៃមកដល់ពេលយើងក្រូបឥឡូវយើងដាក់ទឹកវាមកតិចទៅបាទ ចឹងអឺគោចោះគោលាងស្មិចឲ្យវាឆ្ងុយហើយមុខមហូបមួយនេះផងដែរគឺអយើងធ្វើយ៉ាងម៉េចឲ្យសាច់អន្ទងរបស់យើងផុយចឹងយើងត្រូវដាក់ទឹកអរងាស់ទឹកមករំលោមនោះឲ្យវាអផុយល្អប៉ុន្តែនៅពេលចុងក្រោយគឺកំភ្លេចសឹកមរិះប្រូបងប្អូន ដើម្បីជួយឲ្យរសជាតិមុខម្ហូបនេះកាន់តែឆ្ងាញ់កាន់តែមានអោជិរោះគឺយើងត្រូវបង់ជាមួយនឹងមព្រៅអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងក្នុងការចែករំលែកទៅបងប្អូនបើចង់ធ្វើឬក៏អាចអនុវត្តតាមប្រពៃជនរបស់ខ្ញុំអញ្ចឹងខ្ញុំមានវីដេអូប៉ុណ្ណឹងក្នុងការចែកជូនបងប្អូនហើយជូនពរបងប្អូនមានសុខភាពអល្អសម្ងាត់អល្អរកស៊ីទទួលបានមានបានគ្រប់គ្រប់គ្នាក្នុងឆ្នាំថ្មីអរគុណ